ីពុកម៉ែបងប្អូនទាំងគ្នាស្វាគមន៍មកកាន់រៀនចិត្តសាស្ត្រអូខេថ្ងៃនេះខ្ញុំមកផុសវីដេអូសាស្ត្រជាថ្មីអ្នកគ្នាអ្នកគ្នាឃើញអានេះនេះពីមកឈមមើលថាចុះមកប៉ិនឹងចាប់ទៅអីកើកុំខ្លាចគេចាប់យកទៅណាបាច់ចាំមកមើលនេះមករុំគ្នាមើលហៅខ្លាចបាត់គ្នាវាអញ្ចឹងណានេះកំពូលសាងឯនេះអ្នកគ្នាកំពូលសាងឯចាប់លេងមកដល់ចិត្តឯអូហើយសម្រាប់អីនេះអានេះចាំមកលោកចង់ឲ្យវាសាងនេះអ្នកគ្នាចង់តែរបៀបសាងអាឡោកអីចឹងហ្នឹងហើយរបៀបសាងអាឡោកនេះអ្នកគ្នាទី1ពេលបំឡើងអបាធ្វើអីឯងនិយាយដល់ដល់អ្នកដែលអត់ធ្វើអីតែមានពេលមិនតិចមិនតិចដាក់ធុងទូទូចហ្នឹងស្រួលទេសម្រាប់អ្នកដែលអត់ធ្វើអីពេលព្រឹកក៏បានពេលស្មើបានក៏បានយកលេងវាមួយថ្ងៃម្ដងឬក៏យើងទៅធ្វើការចេញពីធ្វើការវិញយកលេងវាមួយថ្ងៃលេងវាម្ដងអែលអែលវាចង់ជើងខ្សែវាយកអែលអែលលេងលេងយូរយូរវាសាងយូរយូរវាសាងតែនេះមិនអែលអញ្ចឹងណាគឺដាក់វាឲ្យវាទុំធំណាអែលយូរយូរឲ្យយើងឈួលអាបាញ់ទឹកចោលអាបាញ់ទឹកដូចទឹកអប់អញ្ចឹងណាយើងយកមកបាញ់វាពីលើឈិតឈិតឈិតទៅយើងយកបាញ់វាហើយយើងចូលវាទៅចောင်းណា5ថ្ងៃគឺយើងដាក់ក្នុងត្រង់ក៏បានដែរគឺដាក់ត្រង់ខាងថ្ងៃក៏បានដែរយើងដាក់ហើយបន្ទាប់មកគឺវាបានតែមួយខែកន្លះខែគឺវាសាងមកទឹកពីទឹកដែលវាសាងអពុនេះមុនការកាយឥឡូវឃើញគ្នាវាខ្ញុំចាប់ឥឡូវមកមើលដែរមកមើលថាចាប់យកទៅណាខ្លាចចាប់យកទៅលក់ទៀតជប់លួយនេះជប់លួយឥឡូវជប់លួយព្រួយរត់បាននេះណាវារត់បានអាយទៅប្រពួតមកគូអានេះមួយអានេះឈ្មោះនាងនេះឈ្មោះអូស្ទីលអានេះឈ្មោះនាងនេះឈ្មោះអានេះញីគុំនេះអានេះញីនាងនេះនេះអាមួយតុំនេះហើយអាមួយនោះអានោះដៃនោះជាជាតងញីនឹងឈ្មោះនេះនាងនេះមកដល់ណាអើកលេងកលោញីឈ្មោះនាងគេកលេងកលោឈ្មោះវិញលោលិងលងឈ្មោះប្រោមើលកលិងលងហើយអត់ទិញកលិងលងមកគូខ្ញុំបើសិនជាហ្នឹងហើយអញ្ចឹងគឺវីដេអូហ្នឹងក៏មានតែប៉ុណ្ណឹងនេះនេះអត់មានអីច្រើនទេនេះអញ្ចឹងជួបគ្នាវីដេអូក៏និយាយវល់ៗនឹងស្អីដែរនេះហ្នឹងវត្តព្រុល